បាយឺនត្រៀមប្រជែងមែនយូយកអ្នកចាំទីស៊ូមឺខណៈរណាល់ដូចិត្តសម្រាប់ការផ្ទេរទៅក្លឹបនៅអារ៉ាប់ក្លឹបបាយឺនមនិចត្រូវបានរាយការណ៍មកថានឹងប្រជែងជាមួយ Manchester United ក្នុងការនាំយកអ្នកចាំទីឆ្នាំរបស់ក្រុមបាល់ទាត់ចម្រេចជ вейца រយ៉នស៊ូមឺនេះបាយងតាមការចប់ផ្សាយរបស់សារព័ត៌មានអាឡម៉ង់ Biel កីឡាករជំនាញសង្គ្របបាតរបស់ក្លឹប Borussia Monchengladbach រូបនេះ អាចមានតម្លៃផ្ទេរប្រមាណ5លានអេរ៉ូនៅក្នុងទីផ្សារដោខែមករាខាងមុខប այ នកំពុងត្រូវការអ្នកចាំទីដើម្បីមកជំនួសតំណែងប្រធានក្រុម Manchester ដែលបានរងរបួសពេជីស្គីអំឡុងវិសមកាលហើយអាចអាចវັດធានរហូតចប់រដូវកាលសមើអាចជាចម្រើសមួយដែលក្លឹបយកអាឡម៉ងចាប់រំខណៈដែលក្លឹបបិសាចក្រហមក៏ចង់បានគេទៅជួយរួមនៅ Ultraford ផងដែរប្រសិនបើអ្នកចាំទីដៃទីមួយរបស់ទេហាចាក់ចាញ់ កីឡាកររូណាល់ដូដែលបានព្រមព្រៀងបញ្ចប់ក ontract ជាមួយ Manchester United នៅពេលនេះត្រូវបានរាយការណ៍ថាបានត្រៀមធ្វើតេស្តសុខភាពដើម្បីចូលរួមក្លឹប Arab Saudi Al Nassr យោងតាមប្រភពពី CSB Sport បានឲ្យដឹងថាក្លឹប Arab បានត្រៀមក្រុមការងារធ្វើតេស្តសុខភាពសម្រាប់ម្ចាស់ពានបាល់ទាត់5សម័យរົບនេះបានរុញរលហើយពួកគេមានក្តីរំពឹងថាការផ្ទេរនេះអាចសម្រេចឡើងបាន។ សំណើផ្ទេររបស់ក្លឹបអាសេណាល់ដែលបានដាក់ទៅក្លឹប Shakhtar Donetsk ក្នុងការផ្ទេរជោគខ្សែប្រយុទ្ធ Mykhailo Mudryk ត្រូវបានបដិសេធកីឡាករវ័យ21ឆ្នាំត្រូវបានចាត់ទុកថាជាគោដៅធំបំផុតមួយរបស់អ្នកຈັດការក្លឹបកំព្លឹងធំលោក Mikel Arteta នៅក្នុងទីផ្សារដោះដូរខែមករានេះខណៈដែលក្រុមកំពូលតារាង Premier League ព្យាយាមក្នុងការពង្រឹងនំបន់ប្រយុទ្ធដើម្បីរក្សាឱកាសក្លាយជាជើងឯកលីកកំពូលអង់គ្លេស ប៉ុន្តែសំណើផ្ទៃរបស់ពួកគេប្រមាណ55លៀនផោនត្រូវបានច្រានចោលដោយក្លឹបមកពីអ៊ុយក្រានដែលទៀមទីតម្លៃ85លៀនផោននេះបើយោងតាមការចោះផ្សាយរបស់សារព័ត៌មាន The Telegraph រីអាយក្លឹបឆែលស៊ីវិញមានការចោបផ្សាយថាចាប់អារម្មណ៍ក្នុងការផ្ទេជោខ្សែប្រយុទ្ធវ័យក្មេងជើអ៊ាវហ្វីលិចរបស់អាតឡេតិកូម៉ាត្រីតនៅក្នុងទីផ្សារដោដូខែមករាដើម្បីជួយពួកគេរក្សាដំណែង top 4នៅប្រេមលីកក្លឹបតោខៀវកំពុងសម្លឹងមើលឱកាសក្នុងការផ្ទេជោខ្សែប្រយុទ្ធពលទីការរូបនេះក្រោមកិច្ចសន្យាខ្ចីពីក្លឹបអេស្ប៉ាញនៅពេលដែលទីផ្សារដោដូខែមករាបើកដំណើរការ យោងតាមប្រភពពី Telegram បានដឹងផងដែរថា Vilela ជាកីឡាករដែល Chelsea ត្រូវការហើយមានឆន្ទៈក្នុងការនាំយករូបគេមកចូលក្រុមដោយលក្ខខណ្ឌឡាមួយមុនពេលសម្រាប់ចិត្តចេញផ្ដាច់នៅក្នុងទីផ្សារដោះដូររដូវក្តៅឆ្នាំក្រោយ Félix មានបំណងចាក់ចេញពី Atlético បន្ទាប់ពីគេមិនស្ថិតក្នុងជ្រើសចាំបាច់របស់អ្នកចាត់ការ Diego Simeone ទោះបីជាក្លឹប Atlético បានចំណាយទឹកប្រាក់ជាង1លានអឺរ៉ូដើម្បីផ្ទេរគេចូលពីក្លឹប Benfica កាលពីឆ្នាំ2019ក៏ដោយហើយក្លឹប Taquio ក៏មានឱកាសក្នុងការនាំយកកីឡាករ Benoît variasiel របស់ AS Monaco ផងដែរខ្សែការពារកណ្ដាលរូបនេះមានតម្លៃផ្ទៃចន្លោះពី30.9ដល់35.4លានប៉ោនហើយអ្នកសារព័ត៌មាន Fabrizio Romano បានរាយការណ៍ថាការផ្ទៃអាចនឹងសម្រាប់បាននាពេលដល់ក្រោយខាងមុខនេះលេខានផ្តខ្លួនរវាងកីឡាករនិងក្លឹបត្រូវបានប្រំពៃរីករាយរាល់ហើយក្រុមអង្គូល Graham Potter ខិតកាន់តាគៀកក្នុងការនាំយកសមាជិកថ្មីលំដំ ក្នុងសម័យដឹកនាំរបស់លោកនៅ Stanford Bridge ដើម្បីពង្រឹងតំបន់កាពីហើយពេលនេះ Chelsea ក៏ត្រូវបានរំពឹងខ្ពស់ថាអាចនាំយកខ្សែបម្រើកាពីដែល Claiden Rice របស់ West Ham United ដែលនាំមកក្លឹបអង់គ្លេសពីរផ្សេងទៀត យោងតាមប្រភពពី The Athletic បានដឹងថាក្លឹប Manchester United និង Manchester City កំពុងតាមដានស្ថានភាពរបស់ខ្សែបម្រើការ២3ឆ្នាំប៉ុន្តែ Chelsea មានប្រៀបជាងពួកគេ Rice ស្ថិតនៅក្នុងកុងត្រារបស់ក្លឹប紐ញូធមរហូតដល់ឆ្នាំ2024 នឹងមិនចាក់ចេញពីក្លឹបនៅទីផ្សារដដូនេះខែមករាខាងមុខនេះទេប៉ុន្តែក្លឹប West Ham មានការបើកចំហឲ្យគេចាក់ចេញនៅក្នុងទីផ្សារដដូរដូវក្តៅខាងមុខហើយខ្សែបំរើច ო ចាញោរបស់ក្លឹប Chelsea កំពុងស្ថិតនៅក្នុងគោលដៅដែលក្លឹបអ្នកមានចំណថ្មី Newcastle United ចង់បាន យោងតាមប្រភពពីសារព័ត៌មាន Delimel បានដឹងថាខ្សែបម្រើអ៊ីតាលីរូបនេះជាកីឡាករកូនដាវធំបំផុតមួយរបស់អ្នកចាត់ការក្លឹបសារីកាប្រៃលោក Edi Hoff ក្នុងការពង្រឹងក្រុមទៅក្នុងទីផ្សារដោះដូរខែមករាខាងមុខតបិតអនាគតរបស់គេជាមួយ Chelsea កំពុងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ដោយកិច្ចសន្យារបស់កីឡាកររូបនេះនៅ Stamford Bridge នឹងអស់សុពលភាពនៅរដូវកដាខាងមុខ ចំណែកក្លឹបហងក្រហមលីវើពូលវិញកាលពីថ្មីៗនេះបានឈានដល់ការប្រមព្រៀងផ្ទេខ្សែប្រយុទ្ធវ័យក្មេងខូឌីកាកប៉ូរបស់ PSV Eindhoven ដែលត្រៀមផ្ដល់កិច្ចសន្យារហូតដល់ឆ្នាំ2028កីឡាកររូបនេះនឹងធ្វើតែសុខភាពមុនបេដាស៊ីញេកងត្រានៅ Anfield កាកប៉ូត្រូវបានរពឹងថានឹងទទួលបរិយាកាសលេងច្រើននៅក្នុងក្រុម Liverpool ដែលដឹកនាំដោយអ្នកຈັດការ Jurgen Klopp ខណៈដេកខ្សែប្រយុទ្ធ Diego Costa និង Luis Diaz ត្រូវអវត្តមានរយៈពេលយូរដោយសាររបួសពាក់ព័ន្ធនឹងការផ្ទេកាកប៉ូទៅ Liverpool នេះដែរមានការរាយការណ៍ថាខ្សែការពារកាពីក ান্দ ារបស់เชลวานไดชបានទេទរស័ពទៅបញ្ចុះបញ្ចូលមិត្តរួមក្រុមជម្រេចជាតិ Holland រូបនេះឲ្យប៉ាដេសេតក្លឹប Man U ឲ្យមកចូលរួមជាមួយគេនៅ Liverpool ប៉ុន្តែអវត្តមានរបស់កាកប៉ូអាចជាដំណឹងអាក្រក់ សម្រាប់កីឡាករក្នុងក្រុមម្នាក់របស់លីវផលផងដែរនេះបើយងតាមការលើកឡើងរបស់អតីតខ្សែការពារហងក្រហមលោក Jose Enrique ខ្សែប្រយុទ្ធ Brazil Roberto Firmino ដែលបានចំណាយពេលរយៈពេល7រដូវកាលកន្លះនៅក្នុងក្លឹបដែលមានមូលដ្ឋានក្នុងទីក្រុងមឺសេសៃបានជួយពូកេឈ្នះជើងឯក Premier League និង UEFA Champions League រួមជាមួយពានរង្វាន់ជាច្រើនផ្សេងទៀតប៉ុន្តែ គេអាចនឹងដើរដល់ផ្លូវចុងក្រោយជាមួយលីវើពូលកិច្ចសន្យារបស់វឺមីណូជាមួយលីវើពូលនឹងផុតកំណត់នៅដំណាច់រដូវកាលនេះហើយវត្តមានរបស់កាក់ប៉ូដែលត្រូវបានប្រកាសតាមក្នុងចូលរួមនៅទឹកដីអាន់ហ្វីលជាសញ្ញាបង្ហាញថាវឺមីណូទំនងជាអស់ឱកាសលេងនៅទីនោះទៀតហើយលោកអេនរីកេបានសរសេរនៅលើកេណនី Instagram របស់ខ្លួនថាខ្ញុំជឿថានេះជាពេលចុងក្រោយរបស់វឺមីណូជាមួយយើង វិធロップកាតមីឡាំងម្ដងហើយនៅពេលដែលប្រទេសចូលលូវីឌីយ៉ាជាមួយនឹងမាណេខ្ញុំជឿថាវាដូចគ្នារវាងកាក់ប៉ូជាមួយហ្វឺមីណូតើអ្នកយល់ស្របដែរទេសូមរំលឹកថាលីវើពូលបានសម្រេចចិត្តលក់ខ្សែប្រយុទ្ធសារីយ៉ូမាណេទៅឲ្យក្លឹបបេយអឺមានិចកាលពីខែមិថុនាកន្លងទៅបន្ទាប់ពីលីវើពូលបានផ្ទេចូលខ្សែប្រយុទ្ធលូវីឌីយ៉ាកាលពីដើមឆ្នាំ2022